ព្រះបន្ទូលលើកទឹកចិត្តប្រចាំថ្ងៃព្រះយេស៊ូវមានបន្ទូលទៅនាងថាអស់អ្នកដែលពិសាទឹកនេះនៅតែស្រែកតទៅទៀតរីឯអ្នកដែលពិសាទឹកខ្ញុំឲ្យនោះនឹងមិនស្រែកសោះទៀតឡើយត្បិតទឹកខ្ញុំឲ្យនឹងបានទៅជាប្រភពទឹកដែលផុសឡើងផ្ដល់ជីវិតអស់កលជានិច្ច យ៉ូហានជំពូក4ខ13ដល់ខ14ព្រះជាម្ចាស់ជាវិញ្ញាណហេតុនេះអស់អ្នកដែលថ្វាយបង្គំព្រះអង្គត្រូវតែថ្វាយបង្គំតាមវិញ្ញាណនិងតាមសេចក្តីពិតយ៉ូហានជំពូក4ខ24ព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថា ចូលក្រោកឡើងចូលក្រេស្នែងរបស់អ្នកហើយដើរទៅចុះយូហានជំពូក5ខ 8ព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាព្រះបិតារបស់ខ្ញុំធ្វើការរហូតមកទល់សព្វថ្ងៃខ្ញុំក៏ធ្វើការដោយព្រះអង្គដែរយូហានជំពូក5ខ17 ខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាអ្នកណាស្ដាប់សេចក្តីដែលខ្ញុំនិយាយហើយជឿលើព្រះអង្គដែលបានចាប់ខ្ញុំឲ្យមកអ្នកនោះមានជីវិតអស់កលជានិច្ចគេមិនត្រូវទទួលទោសឡើយគឺបានឆ្លងផុតពីសេចក្តីស្លាប់ទៅរកជីវិតយូហានជំពូក5ខ 24 សូមកុំងឿងឆ្ងល់ឡើយត្បិតដល់ពេលកំណត់មនុស្សស្លាប់ទាំងប៉ុន្មាននឹងលើព្រះសោយសៀងរបស់ព្រះបុត្រាយូហានជំពូក5ខ18ព្រះយេស៊ូវយកនំប៉័ងមកកាច់អរព្រះគុណព្រះជាម្ចាស់រួចប្រទានឲ្យអ្នកអង្គុយនៅទីនោះរីឯត្រីវិញព្រះអង្គក៏ធ្វើដូច្នេះដែរ ព្រះអង្គប្រទានឲ្យគេតាមតែម្នាក់ម្នាក់ចង់បានយូហានជំពូក5ខ11ព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាប្រសិនបើអ្នករាល់គ្នាមិនពិសាសាច់និងលោហិតរបស់ព្រះបុត្រាមនុស្សទេអ្នករាល់គ្នាគ្មានជីវិតក្នុងខ្លួនឡើយ អ្នកណាពិសាសាច់និងលោហិតរបស់ខ្ញុំអ្នកនោះមានជីវិតអស់កលជានិច្ចហើយខ្ញុំនឹងប្រោះគេឲ្យមានជីវិតរស់ឡើងវិញនៅថ្ងៃចុងក្រោយបំផុតផងសាច់របស់ខ្ញុំជាអាហារដ៏ពិតប្រាកដព្រះលោហិតរបស់ខ្ញុំជាភេសជ្ជៈដ៏ពិតប្រាកដដែរអ្នកណាពិសាសាច់និងលោហិតរបស់ខ្ញុំអ្នកនោះស្ថិតនៅក្នុងខ្ញុំ ហើយខ្ញុំក៏ស្ថិតនៅក្នុងអ្នកនោះដែរយូហានជំពូក6ខ 53ដល់ខ 56